សម្ភវៈជាដកណាសម្ភវៈណាសនឹងមោជាងផោវណាណាសមោជាងផោនឹងវណាសម្ភវៈជាដកណារឿងហ្នឹងប្រពចំពោះភាពវៃឆ្លាតរបស់ព្រះអង្គពីបញ្ញារបស់ព្រះអង្គការដែលមិនទាន់បានត្រាស់ជាពុទ្ធតែបានត្រាស់ជាពុទ្ធព្រះអង្គកើតជាសម្ភវៈកុមារនឹងកាលនោះមានព្រះរាជាមួយអង្គព្រះនាមធនញ្ជ័យកោរភ្ជៈធនញ្ជ័យកោរភ្ជៈគ្រប់គ្រងរាជនៅក្នុងអន្តបត្តនគរអន្តបត្តនគរណាហើយគាត់មានបរោហិតម្នាក់ដែលជាអ្នកតែងតែផ្ដល់ប្រឹក្សាផ្ដល់យោបល់ជាអតិធរដល់ព្រះរាជាបរោហិតហ្នឹងឈ្មោះសុជ័យរតៈណាសុជ័យរតៈនៅក្នុងអត្ថកថាគាត់ឈ្មោះសុចរិតណាសុចរិតៈណាក្នុងអត្ថកថាក្នុងបត្រៃវិដកគាត់ឈ្មោះសុជ័យរតៈពេលមួយព្រះជានឹងមានប្រកដីប្រព្រឹត្តធម៌ហើយតែងតែសួរធម៌ហើយមិនទាន់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងទេក្នុងចន្លោះនៃព្រះសម្មាសម្ពុទ្ធដែលមិនទាន់បានត្រាស់ហើយព្រះជាតែងតែជាអ្នកប្រព្រឹត្តធម៌មានធម៌ក្នុងខ្លួនមានទស្សពតិជធម៌អបរំទូមានអ្នកដតីនឹងក៏ប្រកបដោយធម៌ពេលមួយនឹងព្រះជាមានបតីចង់សាកសួរធរអាចង់សួរធរអញ្ចឹងទៅក៏ចូលទៅរកឲ្យគេហៅសុជ័យរតៈមកសុចរិតមកដើម្បីជួបនោះក៏មកបញ្ញាបញ្ញាទៅរាជាក៏បានសួរសួរថាណេសុជ័យរតៈយើងបាននៅរាជសម្បត្តិផងបាននៅភាពជាធំផងយើងប្រាថ្នាដើម្បីដល់នៅភាពជាធំប្រាថ្នាដើម្បីត្រួតត្រានៅផែនដីនេះណាយ៉ាងទៀតយើងប្រកបដោយធម៌មិនប្រកបដោយអធម៌ទេប្រកបដោយធម៌ហ្នឹងព្រះជានឹងប្រព្រឹត្តនៅកាយកម្មសុចរិតវចីសុចរិតមនោសុចរិតហើយមិនប្រកបដោយអធម៌ហ្នឹងគឺមិនប្រកបដោយទុច្ចរិតមានអំពើអាក្រក់ដោយកាយអំពើអាក្រក់ដោយវាចានិងអំពើអាក្រក់ដោយចិត្តហ្នឹងព្រះអង្គនឹងវាចាព្រោះអធម៌មិនជាទីពេញចិត្តរបស់យើងអធរនឹងមនីសុជ័យរតាំង
ធម៌ជាចរិតរបស់ពរាជាត្រូវពួកជនត្រូវតែធ្វើធម៌របស់ពរាជានឹងត្រូវតែធ្វើណាគឺសច្ចរិតនឹងឯងហើយបានសួរទៀតថានេព្រាមយើងដែលពួកជនមិននិន្ទាក្នុងលោកនេះដោយអត្តនឹងធម៌ណាផងមិននិន្ទាក្នុងបរលោកដោយអត្តនឹងធម៌ណាផងក៏បីដល់នៅអិសរិយយុសក្នុងទេវលោកនិងមនុស្សលោកដោយអត្តនឹងធម៌ណាផងសួរចឹងឲ្យធ្វើម៉េចកុំឲ្យគេនិន្ទាក្នុងលោកនេះហើយស្លាប់ទៅហើយនឹងក៏កុំឲ្យគេនិន្ទាដែរហើយស្លាប់ទៅនឹងសូមឲ្យដល់នៅភាពជាអិសរិយយុសក្នុងទេវលោកទៀតតែយើងក៏បីប្រព្រឹត្តនៅធរណាដោយអត្តនឹងធរណានៃព្រាមយើងប្រាថ្នាដើម្បីធ្វើនៅអត្តនៅធរនោះនៃព្រាមអ្នកដែលយើងសួរហើយអ្នកចូលប្រាប់នៅអត្តនឹងធរនោះមកយើងចង់ដឹងនឹងតើក៏បីប្រព្រឹត្តយ៉ាងម៉េចព្រាហ្មណ៍បរាហិតនឹងគាត់ខាសំណួរនេះតន្តព្រះបានឆ្លើយបានណែហើយយើងទៅឆ្លើយមិនកើតឬក៏បុគ្គលណាម្នាក់ដែលសំគួរដែលជាអ្នកមានបញ្ញានៅក្នុងសពញ្ញត្តិញាណទើបអាចឆ្លើយនៅសំណួរនេះបានជាវិស័យរបស់ពុទ្ធណែវិស័យរបស់ពុទ្ធនឹងតន្តអ្នកដែលមាននិស័យនឹងព្រះហ្នឹងណាថាជាពពុយសាស្ត្រចឹងទៅយើងមិនអាចឆ្លើយសំណួរនឹងបានធ្វើយ៉ាងម៉េចដើម្បីថាកុំឲ្យគេនិន្ទាកុំឲ្យគេរិះគន់ក្នុងលោកនឹងស្លាប់ទៅហើយសូមឲ្យទៅកាន់ទេវលោកទៀតបាននឹកឃើញថាមានសម្លាញ់របស់ខ្លួនទេសម្លាញ់របស់ខ្លួននៅខាងអីពេរានសីនោះចឹងក៏បានទូលថ្វាយព្រះរាជាថាបបិទ្ធព្រះខតយៈរាជព្រះអង្គប្រាថ្នាដើម្បីធ្វើនៅអត្តនឹងធរណាវាចាក់នៅវិធូរៈព្រាមហើយបកុលដតីមិនគួរនឹងប្រាប់នៅអត្តនឹងធរនោះបានទេមានតែព្រាមម្នាក់ទេព្រះអង្គឈ្មោះវិធូរៈព្រាមបានអាចឆ្លើយបានបានអាចឆ្លើយហើយព្រោះព្រាមនឹងធ្លាប់ដឹងគ្នាមកធ្លាប់រៀនជាមួយគ្នាគ្រូជាមួយគ្នាហើយឆ្លាតប៉កែអញ្ចឹងដឹងថាមានតែព្រាមនឹងទេដែលអាចឆ្លើយបាននោះអញ្ចឹងព្រះជាតាអើនៃសុចៃរតាំងអញ្ចឹងអ្នកចូលមកនេះអ្នកឯងយើងត្រូវប្រើហើយអ្នកចូលទៅកាន់សំណាក់នៃវិធូរៈព្រាមចូលនាំយកនៅឆ្ដោនៃមាសនេះទៅចោះអ្នកចូលឲ្យនៅឆ្ដោនៃមាសនេះជាគ្រឿងបូជាដល់ការពៀនប្រដៅអត្តនឹងធរយកមាសនឹងទៅហើយទៅជួបព្រាមនឹងហើយទៅសួរសំណួរយើងមិញនឹងទៅគេឆ្លើយមកយើងនឹងឲ្យប្រទាននៅរង្វាន់នេះដល់គេហ្នឹងអញ្ចឹងទៅសុចៃតតៈព្រាមនឹងក៏បានទៅកាន់សំណាក់វិធូរៈព្រាម
ណាធ្វើដំណើរទៅមិនមែនធ្វើដំណើរភ្លាមទៅដល់ពិធូរៈព្រាមនឹងភ្លាមេជួបអ្នកណាណណីដែលគេប្រកែឬតំដឹងថាអ្នកនោះជាបណ្ឌិតជាអ្នកប្រាជ្ញចេះដឹងនឹងទៅសួរគេអត់មានណាចេះឆ្លើយទាំងអស់ញាតិញោមចេះឆ្លើយអត់អាចចេះបានដោយសារមានឮពីព្រះមកទេប៉ុន្តែសម័យនោះអត់ទាន់មានព្រះត្រាស់ដឹងពុទ្ធមិនទាន់បានត្រាស់ដឹងអញ្ចឹងអត់ដឹងពីអីក៏មិនដឹងដែរតែយើងចេះធម៌ណោត្រូវប្រព្រឹត្តធម៌យ៉ាងនេះធ្វើល្អយ៉ាងនេះចឹងទៅដើម្បីបាននៅសេចក្តីសុខអញ្ចឹងដោយសារតែលឺពីព្រះមកទេបើសិនជាអត់មានព្រះត្រាស់ដឹងយើងក៏មិនចេះដែរតែអញ្ចឹងទៅគាត់នឹងដើរសួរពីនគរមួយទៅកាន់នគរមួយអត់មានណាចេះទាំងអស់បើចម្ពូទ្វីបរោអ្នកចេះឆ្លើយសំណួរនឹងបានណាវាមានចឹងដែរណាយើងសំណាងហើយតែយើងមកកើតតនសម័យប្រាំងហើយចេះធរទៀតចេះទៅធ្វើបន់បានបន់ធ្វើបាបបានបាបស្គាល់គុណស្គាល់ទោសអីទាំងអស់ហ្នឹងដោយសារតែកើតតនសម័យព្រះទេបើអត់មានព្រះត្រាស់ដឹងវិញយត់ញើមកសញ្ញកម្មមកសង្ខាយអីមិនដឹងជាយើងទៅដល់ណាទេភ័យអាត្មាយនឹកបារម្ភដែរព្រោះពុទ្ធត្រាស់ដឹងនៅតែម្អងទៀតទេគឺព្រះអរិយមេត្រីផុតតែពីព្រះអង្គទៅគឺសញ្ញកម្មមួយអសង្ខាយកម្មញាតិញោមយូណាស់យូណាស់មិនដឹងជាដែតដងទៅដល់ណាទេមិនដឹងជាយ៉ាងម៉េចទៅទេណានឹងបើយើងរំលងព្រះសិអាមេត្រីហើយណាចឹងបានអាត្មាជាគិតក្នុងចិត្តកុំឲ្យហួសអីសោះតែយូរផុតត្រឹមព្រះសិអាមេត្រីទៅបានណាជប់ជប់ទៅទៀតហើយណាវត្តដាក់យូរណាស់ញាតិញោមឆ្ងាយណាស់តែអញ្ចឹងដែលយើងកើតមកតាន់សម័យព្រះស្ដាប់ពធរបានរៀនធរបានយ៉ាងនឹងវាបនិស័យគពងខ្ពស់មែនតែនក៏បានបនិស័យខ្ពស់បីពលពតស៊ីអស់ហើយបានមកនៅអញ្ចឹងទេហ្នឹងហើយប៉ុននឹងវាខ្លាំងហើយវាគួរតែអរគុណប៉ុនមែនតែនញាតិញោមហ្នឹងអញ្ចឹងបានគាត់ធ្វើដំណើរទៅធ្វើទៅក៏បានទៅជួបព្រាហ្មណ៍ជួបវិធូរៈព្រាហ្មណ៍ទៅព្រាហ្មណ៍នោះកំពុងទៅមាញឹកដែរកំពុងមាញឹកប៉ុន្តែឃើញសុចិរតៈព្រាហ្មណ៍មកក៏មកស្ទុះស្ទាមកគួសមមកឯនោះកំពុងតបាយពេលព្រឹកគាត់ទៅដល់ផ្ទះរបស់ព្រាហ្មណ៍ហ្នឹងដឹងប្រមាណថ្ងៃទេដល់គេកំពុងបាយពេលព្រឹកនៅក៏ហៅអូព្រាមសម្លាញ់ព្រាមសម្លាញ់បាយគ្នាយូរហើយមកអញ្ជើញបាយជាមួយគ្នាតែទៅក៏ហូបបាយហូបអីយ៉ាងទៅសពគ្រប់ហើយរួចរាល់បាយទឹកក៏សួរដោយគាត់ទៅដល់ផ្ទះទាំងហើយសួរទៅអ្នកមានការអីអញ្ចឹងហើយបានប្រាប់ទៅថាខ្ញុំជាទូតរបស់ព្រះបាទកោរៈភ្យៈដ៏មានយសបានប្រើខ្ញុំមកព្រះបាទធនញ្ជ័យកោរៈភ្យៈដែលជាយុធិដ្ឋលកកូតត្រង់មានព្រះជាអង្ការថាអ្នកចូលទៅសួរអត្តនឹងធរបពិតវិធូរៈអ្នកដែលខ្ញុំសួរហើយចូលប្រាប់នៅអត្តនឹងធរនោះ
យុធតលៈហ្នឹងក៏ជាឈ្មោះរបស់ព្រះដែរណាព្រះអង្គធ្លាប់កើតជាបរិជាឈ្មោះយុធតលៈអីដែរហ្នឹងហើយអញ្ចឹងទៅព្រាមហ្នឹងគាត់រវល់ការងារវារវល់ពេកណាវល់កាត់ក្តុយអ្នកស្រុកហ្នឹងមកច្រើនណាស់ច្រើនដូចបាក់ទនុបអញ្ចឹងអញ្ចឹងវារោពេលក៏ប្រាប់ថាដូចខាត់ទឹកទនុបដែលកំពុងបាក់ជាងខាត់មិនកើតបានប្រាប់ថាមនីព្រាមខ្ញុំគិតថាខ្ញុំនឹងបិទនៅទន្លេកុងគាតែវាមិនអាចបិទនៅទន្លេកុងគាដល់ធំនោះបានទប់ទន្លេដែលកំពុងហូរមិនបានព្រោះហេតុនោះឱកាសនោះនឹងមានដូចម្តេចកើតឆ្លើយអត់បានទេខ្ញុំដែលអ្នកសួរហើយមិនអាចដើម្បីនឹងប្រាប់នៅអត្តនឹងធរបានទេតែខ្ញុំមានកូនប្រុសមួយមានកូនប្រុសកូនប្រុសហ្នឹងគេឈ្មោះភក្ត្រការៈភក្ត្រការៈជាអរោះជាបុត្របង្កើតរបស់ខ្ញុំមនីព្រាមព្រោះហេតុនោះអ្នកចូលទៅសួរអត្តនឹងធរចំពោះភក្ត្រការៈនោះទៅកូនខ្ញុំចេះជាងខ្ញុំទៀតប្រាប់ចឹងណាកូនខ្ញុំនឹងចេះប្រកែណាភក្ត្រការនឹងអញ្ចឹងអ្នកចូលទៅកាន់សំណាក់របស់កូនខ្ញុំទៅសួរគេទៅគេឆ្លើយបានហើយសួរអត្តសួរធរនឹងអញ្ចឹងទៅក៏រួចរាល់ទៅក៏ធ្វើដំណើរទៅទៀតទៅណាសុជ័យរព្រាមនឹងក៏បានទៅកាន់សំណាក់ភក្ត្រការៈកុមារសុជ័យរតៈនឹងជាមហាព្រាមបានឃើញភក្ត្រការៈកុមារកំពុងតែអង្គុយនៅក្នុងផ្ទះនោះឯងនៅផ្ទះនឹងអញ្ចឹងទៅក៏ចូលទៅឯនោះនឹងក៏ស្ទុះចេញមកទទួលនៅសុជ័យរតៈព្រាមហើយសួរណេសណាលពាក្យសំគួរហើយក៏សួរតើលោកនឹងមកមានការអីសុជ័យរតៈព្រាមនឹងក៏ថាខ្ញុំជាទូតរបស់ព្រះបាទកោរៈភ្យៈដ៏មានយសព្រះអង្គទ្រង់ប្រើខ្ញុំមកទ្រង់ត្រាស់ឲ្យមកសួរនៅធរនៅអាសួរអត្តនឹងធរនាភក្ត្រការៈកុមារព្រោះហេតុនោះអ្នកចូលប្រាប់នៅអត្តនឹងធរនោះមកដល់ខ្ញុំចង់សួរធរបានភក្ត្រការហ្នឹងគាត់រវល់ប្របាក់ចិត្តតែបាក់ចិត្តរឿងអីបាក់ចិត្តរឿងតាមស្រឡាញ់គេតែកំពុងមានស្នេហាហើយមិនស្រឡាញ់ខ្លួនឯងកន្លោះហើយណាមានប្រពន្ធហើយតែស្រឡាញ់គេទៀតវាចឹងប៉ុន្តែឆ្លាតប្រកែរៀនប្រកែប្រពន្ធមានហើយតែតាមស្រឡាញ់ប្រពន្ធគេទៀតប្រាប់តាមត្រង់ម្ដងខ្ញុំទើបតម្លាក់ចោលនៅអាមេរិកសាច់ហើយដេញតាមនៅអន្សងអាសាច់មានហើយមិនទុកទេតម្លាក់អាសាច់នឹងចោលទៅដេញចាប់អន្សងទៀតខ្ញុំដែលអ្នកសួរហើយមិនអាចប្រាប់នៅអត្តនឹងធัวបានទេវល់វល់រវល់ស្រើបស្រាជាមួយនឹងបរតិរកកម្មរវល់សបាយមួយប្រពន្ធកូនគេណោះបបិទ្ធសុចិរតៈព្រាមចេះចោះខ្ញុំមានប្អូនប្រុសម្នាក់សួរទៀតតាទៀតខ្ញុំមានប្អូនប្រុសម្នាក់ឈ្មោះសញ្ជ័យ
បើពិតសុចិតតៈព្រាមព្រោះហេតុនោះអ្នកចូលទៅសួរអត្តនឹងធរចំពោះសញ្ជ័យនោះចោះហ្នឹងតែទៀតពួកគាត់នឹងវល់វល់តាមទលាញ់ពុនគេកូនគេហ្នឹងហើយប្រាប់ត្រង់បណ្ដោយមានប្រពន្ធហើយចង់បានមានទៀតណាហ្នឹងអញ្ចឹងទៅសុចិតតៈនឹងទៅទៀតអស់មិញនឹងភត្រកាឥឡូវនឹងទៅផ្ទះសញ្ជ័យទៅជួបសញ្ជ័យហ្នឹងក៏គេណេះណាលទៅសួរទៅអ្នកមកពីណាអីណីឯណោះគេកំពុងតែអង្គុយក្នុងកណ្ដាលបរិស័ទរបស់គេហ្នឹងហើយអញ្ចឹងទៅបានប្រាប់ទៅថាខ្ញុំជាទូតរបស់ព្រះជាបាទកោរៈភ្យៈមកសួរធរសួរអត្តនឹងចំពោះអ្នកមនីសញ្ជ័យកុមារព្រោះហេតុនោះដែលខ្ញុំសួរហើយចូលប្រាប់មកឯណោះហ្នឹងខាងខ្ញុំរវល់វល់មិនកំពុងនៅមួយពុនគេយ៉ាប់ជាងគេទៀតកំពុងមានបញ្ហាកំពុងតែខ្វល់ខ្វាយមួយរឿងកាមនឹងឯងបើពិតសុចិតតៈព្រាមច្ចុតែងលេបខ្ញុំរាល់ល្ងិចរាល់ព្រឹកសពសពការខ្ញុំដែលត្រូវអ្នកសួរឲ្យមិនអាចប្រាប់នៅអត្តនឹងធោះដល់អ្នកទេណែប្រាប់អញ្ចឹងវិលវល់វល់ជាមួយនឹងរឿងកាមនឹងឯងក៏ប៉ិនចេះប្រាប់ទៀតណាមនីព្រាមខ្ញុំមានប្អូនម្នាក់ឈ្មោះសំភវៈណែដល់ឈ្មោះសំភវៈបើប៉ិតព្រាមព្រោះហេតុនោះអ្នកចូលទៅសួរនៅអាចនឹងធរចំពោះសំភវៈចោះណែសំភវៈនឹងអាយុ7ឆ្នាំអាយុ7ឆ្នាំដែលព្រាមនឹងសួរថាគេនៅណាចោះបើកប្អួចឲ្យមើលច្អល់ទៅកំពុងលេងដីហើយអត់ស្លៀកខោទៅទៀតអាយុ7ឆ្នាំគឺមានកសែងមួយបងកកអាកសែងហ្នឹងណាបងពាក់កកទៅក្រោយយ៉ាងទៅហើយលេងដីបលែងគ្នាលែងដីហ្នឹងដឹងស្អីទេដឹងហើយចឹងក៏លេខប្រាប់ទៅថានោះបងខ្ញុំកំពុងលេងដីនោះអត់ឃើញក្មេងសើចបដោយឪនឹងក៏គ្មានពេលឆ្លោយឆ្លោយមិនកើតបងទី1បងទី2ក៏ឆ្លោយមិនកើតមកចម្ពូទ្វីបគ្មានណាឆ្លោយកើតទេហើយឲ្យឯងទៅសួរកូនក្មេង7ឆ្នាំមិនកើតទេថាអញ្ចឹងបានថាមនីអ្នកដល់ចម្រើនបញ្ហាធរដ៏អស្ចារ្យម្លេះសំភវៈកុមារយើងមិនពេញចិត្តទេធរនេះមានជំរឿថាឲ្យតែយើងទៅសួរសំភវៈកុមារមិនជន3នាក់ឪពុកនិងកូនមិនច្បាស់ដោយប្រាជ្ញាទៅហើយអ្នកទាំងឡាយដែលខ្ញុំសួរឲ្យមិនអាចប្រាប់នៅធរបានចំណងបើកូនក្មេងដែលខ្ញុំសួរអត្តនឹងធរឲ្យគេឆ្លើយមិនកើទៅតាមអញ្ចឹងចឹងបានសេចក្តីនឹងថាហីអ្នកឯងមើលក៏ងាយក្មេងនឹងម៉េះក្មេងនឹងមានបញ្ញាលើខ្ញុំរាប់រយរាប់ពាន់ដងទៀតបើពិតសុចិតតៈព្រាមលោកកុំសង្កល់សំភវៈកុមារនឹងថានៅក្មេងណាមិនហើយមិនសួរត្រូវតែសួរពោះសំភវៈនឹងដឹងនៅធម៌នៅអាទាំងអស់បច្ច
ចាន់ប្រាសច្ចៈមន្ទិលកាលបើដើរតាមអាកាសធាតុរុងរឿងកន្លងនៅពួកផ្កាយទាំងអស់ប្រចាន់រុងរឿងផ្កាយរាប់ពាន់ដួងក៏ដោយមិនស្មើនឹងប្រចាន់មួយទេរុងរឿងណាស់ពន្លឺយ៉ាងណាទ្រង់រឿងដោយពន្លឺយ៉ាងណាមិញបបពិតសុចិត្តសម្ភវៈកុមារពិតជានៅក្មេងមែនតែរុងរឿងកន្លងនៅពួកបណ្ឌិតដ៏សេះបណ្ឌិតណាណាមិនស្មើនឹងសម្ភវៈទេសម្ភវៈកុមារទេមកអានរឿងហ្នឹងទៅមានអារម្មណ៍ចង់ធ្វើតួឯកដែរហ្នឹងងាយបានអញ្ចឹងណាជានឹកឃើញតួអង្គពពោធិសត្វមួយមួយណាគឺជាតួឯកអញ្ចឹងអ្នកដែលដើរតួជាព្រះពោធិសត្វគឺនោះរុងរឿងគ្រប់ទីកន្លែងទាំងអស់ទៅតណារុងរឿងទៅនឹងនឹងតួអង្គពពោធិសត្វណាអញ្ចឹងទៅដល់អានរឿងហ្នឹងទៅមានចិត្តចង់ខ្លាយាពពុទ្ធដល់គិតមកតង់ទៀតទៅយូយូហត់ហ្នឹងហើយសុំតែមករួចខ្លួនទៅបានណាហ្នឹងនឹងអានរឿងទៅអារម្មណ៍ហ្នឹងវានៅតែជាមួយពពុទ្ធិសាស្ត្រទេរាល់ថ្ងៃណាប៉ុន្តែអាត្មាបានប្រាថ្នាជាពពុទ្ធផងហ្នឹងហើយសុំរួចខ្លួនទៅនៅយូរធុញញាតិមកធុញធុញកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ចណែននិនទាចណែននិនទាអូយធុញណាស់ថ្ងៃនឹងស្អីក្នុងលោកនេះហ្នឹងអញ្ចឹងតើបានថាបានពោសរសើរទៀតថាបបិទព្រាមបណ្ដាខែខាងកឹមមហរដូវខែចែករុងរឿងដោយផ្កាឈើទាំងឡាយបណ្ដាខែទាំងអស់ណាខែកឹមហរដូវគឺខែចែកនឹងឯងរងរឿងដោយផ្កាឈើទាំងឡាយជាងខែទាំងឡាយដែលតែកឯទៀតមិបោះមិប្រគុណចែកខែ5ណាក្នុងអធកថាបញ្យលថានៅក្នុងខែ5ហ្នឹងគឺស្អាតណាស់ណាផ្កាឈើឥឡូវយើងខែអីហើយសាជីហើយហ្នឹងមិបោះមិប្រគុណចែកនៅចូលឆ្នាំមកថ្ងៃចូលឆ្នាំណាចែកពិសាហ្នឹងហើយចែកណាផ្កាតែងរងរឿងជាងខែណាណាទាំងអស់យ៉ាងណាមិញសម្ភវៈកុមារពិតមែនតែនៅក្មេងតែរងរឿងកន្លងនៅបណ្ឌិតដ៏សេះដោយបញ្ញានឹងការព្យាយាមក៏យ៉ាងនោះដែរណាប្រាប់អញ្ចឹងបើពិតព្រាមលោកកុំសម្គាល់សម្ភវៈកុមារនោះថានៅក្មេងហើយមិនសួរត្រូវតែសួរនៅសម្ភវៈកុមារទើបដឹងនៅអត្តនឹងធម៌បបិទ្ធព្រាមបណ្ដុំគុណតមេតមានទឹកសន្សើមជាលំនៅនៃពួកទេវតាដេដាស់ដោយដើមឈើផ្សេងផ្សេងទាំងឡាយផងដោយឲ្យសត្វជាទឹកទាំងឡាយផងរមែងញ៉ាំងទឹះទាំងឡាយឲ្យភ្លឺច្បាស់ផងផ្សាយទៅកាន់ទឹះទាំងឡាយដោយក្លិនក្រអូផងយ៉ាងណាមិញសម្ភវៈកុមារមិនពិតមែនតែនៅក្មេងតែរុងរឿងកន្លងពួកបណ្ឌិតដ៏សេះដោយបញ្ញានឹងការព្យាយាមក៏យ៉ាងនោះដែរបបិទ្ធព្រាមលោកកុំសម្គាល់នៅសម្ភវៈកុមារនោះថានៅក្មេងហើយមិនសួរត្រូវតែសួរសម្ភវៈកុមារទើបដឹងនៅអត្តនឹងធរបបិទ្ធព្រាមភ្លើងប្រកដីប្រកបដោយអណ្ដាតមានអំណាច
កាលឆេះនៅគុំឈើក្នុងព្រៃមិនឆេះឆ្អែតមិនចេះឆ្អែតរមែងញ៉ាំងពណ៌ខ្មៅឲ្យប្រព្រឹត្តទៅជាសភាវៈឆេះគូនៅខ្លាញ់មានផ្សែងជាតុងភ្លើងមានអីជាតុងមានផ្សែងលើឃើញតែផ្សែងគឺឃើញដឹងតែមានភ្លើងហ៎តែមិនដឹងដែរអាត្មាណាអានទៅតែមិនដឹងអីតុងរបស់ភ្លើងគឺផ្សែងណាដូចថាតុងសាសនាអញ្ចឹងណាណាហ្នឹងអញ្ចឹងគឺរុងរឿងណារុងរឿងខ្លាំងណាស់រមែងរុងរឿងលើកំពូលភ្នំក្នុងពេលវេលាយប់យ៉ាងណាមិញណាភ្លើងឆេះពេលយប់លើភ្នំធ្លាប់ឃើញណាឃើញបើមែនតើសម្ភវៈកម្មាពិតមែនតើនៅក្មេងតែរុងរឿងកន្លងនៅពួកបណ្ឌិតដសែដោយបញ្ញានឹងការព្យាយាមក៏យ៉ាងនៅដែរបើបិទព្រាមព្រាមឯងចូលទៅសួរធរទៅអានឹងជន់ទាំងឡាយស្គាល់នៅសេះដ៏ចម្រើនដោយលបឿនផងស្គាល់គោចម្រើនក្នុងការផ្ទុកផងស្គាល់មេគោដោយរឹតនៅទឹកដោះផងស្គាល់នៅអ្នកប្រាជ្ញការនិយាយផងយ៉ាងណាមិញអ្នកប្រាជ្ញចេះមិនចេះនៅពេលនិយាយជជែកគ្នាហ្នឹងហើយសម្ភវៈកុមារពិតមែនតើនៅក្មេងតែរុងរឿងកន្លងពួកបណ្ឌិតដសេះដោយបញ្ញានឹងការព្យាយាមក៏យ៉ាងនោះដែរបើពិតព្រាមលោកកុំសម្គាល់នៅសម្ភវៈកុមារនោះថានៅក្មេងហើយមិនសួរត្រូវតែសួរសម្ភវៈកុមារទើបអ្នកដឹងនៅអត្តនធរនៅដល់ឮគេសរសើរពេកចឹងទៅបែបខ្លាំងចឹងមែនណាចឹងទៅក៏ចុះទៅដើរទៅឯនៅកំពុងតលេងដីអត់ស្លៀកខោតែចឹងដល់គេមកចឹងក៏ងើបងើបមកព្រាមហ្នឹងក៏សួរសួរថាខ្ញុំជាទូតរបស់សក្យៈរបស់អាកោលិកអាកោរៈភ្យៈមានយសបានមកក្នុងទីនេះដើម្បីសួរនៅអត្តនឹងធរនៃសម្ភវៈកុមារព្រោះហេតុនោះណាតែនាងដែលខ្ញុំសួរហើយហៅព្រះពុទ្ធសាសន៍ហៅនាងចូលប្រាប់នៅអាត្នឹងធរនោះមកឯនោះថាបើអ្នកចង់ស្ដាប់នៅអាត្នឹងធរខ្ញុំនឹងសម្ដែងប្រាប់ប្រាប់មកខន់តែលឺខន់ទៅថាអ្នកត្រូវការស្ដាប់ខ្ញុំនឹងប្រាប់អ្នកប៉ុណ្ណឹងផ្អើលអស់មកប្រទេសគឺសំឡេងលឺដល់គេសំឡេងថាយ៉ាងពីរស់ក្មេងអាយុ7ឆ្នាំហើយនិយាយយ៉ាងពីរស់ទៅទៀតនោះផ្អើលទាំងពរាជាអ្នកស្រុកអ្នកភូមិអ្នកនគរមកជុំទាំងអស់ចាំស្ដាប់វាសំឡេងពីរស់ពេកហើយថាអាចសំដែងនៅអាប់នឹងធរបានទៅទៀតនោះចឹងផ្អើលគេផ្អើលឯងមកពេញនៅនឹងចាំស្អែកសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាចណិតភយាសោកាហោនទសាមពេបេបាណេណោសាទទាំងឡាយទាំងពួងដែលដល់ហើយសូមឲ្យជាសាទបាទសេចក្តីទុកទៅដែលដល់ហើយនៅភ័យសូមឲ្យជាសាទបាទភ័យទៅដែល
សូមឲ្យជាសាទបានសេចក្តីសោកតរងសូមអនុមោទនីណាសម្ភវៈកុមារសម្ភវៈជាដកនឹងដើររោអ្នកចេះធរនឹងចង់មកចម្ពូទ្វីបហើយដើរចុះដើរឡើងទៅជៀកក្មេង7ឆ្នាំអត់តាន់ស្លៀកអីផងយ៉ាងទៅក៏គេបានរៀបរាប់សពគ្រប់អំពីគុណសម្បត្តិរបស់កុមារតាមរីកបានកុមារហ្នឹងក៏បានសួរទៅអ្នកមកពីណាបានថាខ្ញុំជាទូតរបស់ព្រះបាទកោរៈព្យៈត្រង់ប្រើមកបបាកោរៈព្យៈជាយុធិដ្ឋលៈកូតនឹងត្រង់បានត្រាស់ថាអ្នកចូលសួរនៅអត្តនឹងធរនៃសម្ភវៈកុមារព្រោះហេតុនោះដែលខ្ញុំសួរហើយអ្នកចូលប្រាប់នៅអត្តនឹងធរមកក៏សម្ភវៈកុមារនឹងបានពោលថាបើដូច្នោះអ្នកឆ្លៀសវៃនិយាយយ៉ាងណាខ្ញុំនឹងប្រាប់អ្នកយ៉ាងនោះព្រះរាជានឹងទ្រង់ជ្រាបនៅប្រស្នានោះទោះបីព្រះអង្គធ្វើតាមក៏ដោយមិនធ្វើក៏ដោយខ្ញុំដែរបានន័យថាព្រះរាជកុមារនឹងសម្ដែងទៅតាមធម៌ដែរតាមធម៌ចឹងព្រះរាជានឹងធ្វើបានក៏ដោយមិនបានក៏ដោយកុំមកបន្ទោសធ្វើបានអានឹងល្អធ្វើមិនបានអានឹងជារឿងរបស់ព្រះរាជាអត់មានមកបន្ទោសខ្ញុំអីទេខ្ញុំសំដែងទៅតាមរឿងពិតតាមពធរនឹងបានសម្ភវៈកុមារនឹងបានពោលធរនឹងមិនជាច្រើនអីទេប៉ុន្តែសំដែងអំពីជីវិតនឹងថាបបពិតសុចិរតព្រាមបកគលដែលជាព្រះរាជាសួរថាយើងធ្វើកុសលក្នុងថ្ងៃនេះឬក៏បីក្រាបទូលថាក្នុងថ្ងៃស្អែកវិញកាលបើសេចក្តីត្រូវការកើតឡើងហើយព្រះបាទកោរៈព្យៈជាយុធិដ្ឋលៈកូតក៏មិនធ្វើតាមពាក្យនោះហើយនៅស្ងៀមឡើយបកគលដែលជាព្រះរាជាសួរហើយក៏បីក្រាបបង្គំទូលនៅខណ្ឌបញ្ចកៈដែលជាខាងក្នុងតែម្យ៉ាងសូមព្រះរាជាកុំសែបនៅផ្លូវខុសដោយបុគ្គលវង្វេងដោយឥតចេតនាចង់បានន័យថាព្រះរាជាចង់ធ្វើបន់ថ្ងៃហ្នឹងចង់ធ្វើទៀនថ្ងៃហ្នឹងសាតអ្នកផ្ដាល់យបល់ប្រឹក្សាណាហេថ្ងៃហ្នឹងលពលជាប់ផឹកសិនចាំស្អែកអីចឹងទៅអញ្ចឹងព្រះរាជាត្រូវគិតថាខណ្ឌបញ្ចកៈនេះជីវិតនេះតើរស់ដល់ថ្ងៃស្អែកអត់អធកថាបញ្ញុលថាអជេវៈកិច្ចមាតាពាំងកោជាញាមរណងសវេណែបុគ្គលធ្វើមិននឹងដឹងថាខ្លួនឯងនឹងថ្ងៃស្អែកនឹងស្លាប់អត់មាននរណាដឹងទេអញ្ចឹងត្រូវយល់អំពីខណ្ឌបញ្ចកៈនេះណែដែលមានការមិនទៀងប្រកបណែត្រូវសេចក្តីស្លាប់នឹងពេលណាអត់ដឹងទាំងអស់ចឹងក៏បីប្រព្រឹត្តក្នុងថ្ងៃនេះឯងក៏បីធ្វើបន់ធ្វើសេចក្តីល្អក្នុងថ្ងៃនេះឯងសូមព្រះរាជាកុំសែផ្លូវខុស
ដូចជាបុគ្គលវង្វេងដែលអត់ចេតនាអ្នកដែលវង្វេងផ្លូវមានចេតនាណាចង់វង្វេងអត់ទេប៉ុន្តែដោយអំណាចនៃការសែបខុសក៏វង្វេងព្រះជាកុំប្រព្រឹត្តកន្លងនៅអត្តភាពកុំប្រព្រឹត្តនៅអធរអត្តភាពដែលមានក្នុងបច្ចុប្បន្ននេះឱកាសដែលយើងបានកើតមកក្នុងភាពជាមនុស្សនេះអ្នកខ្លះយល់ឃើញដោយអំណាចនៃទិដ្ឋិខុសយល់ឃើញដឹងថាថ្ងៃជាតិក្រោយមានអត់មាននៅមជ្ឈាទិដ្ឋិមិនជឿបន់មិនជឿបាបហើយកន្លងបងនៅជីវិតនេះវ័យចាស់ហ្នឹងក៏អស់ទៅដែលអំណាចនៃសេចក្តីប្រមាទហ្នឹងរំលងអត្តភាពនេះធ្វើឲ្យជីវិតហ្នឹងចាស់ក្រមគ្រាมันអាចបំពេញនៅប្រមចរិយធម៌បានហើយកុំប្រព្រឹត្តនៅអធរណាកុំប្រព្រឹត្តនៅអធរដោយអំណាចនៃកាយទុច្ចរិតវចីទុច្ចរិតនិងមនោទុច្ចរិតហ្នឹងជាអធរហើយណាកុំចម្លងគេក្នុងទីដែលមិនគួរចម្លងណាខ្លួនជាបរិយាជាអាចដឹកនាំគេបានច្រើនណាស់អញ្ចឹងបើមិនស្គាល់កំពង់ទេកុំចម្លងតែមិនស្គាល់កំពង់ហើយចម្លងគេនឹងលងទាំងអស់តាមរយៈការដឹកនាំរបស់ព្រះរាជាអញ្ចឹងកុំចម្លងគេក្នុងទីដែលមិនមែនជាកំពង់ចម្លងវាឲ្យគេស្លាប់ឲ្យគេខុសណាយ៉ាងណាការដឹកនាំជានរិះដែលមិនប្រកបដោយធម៌នឹងដូចជាការដែលមិនស្គាល់កំពង់ចម្លងអញ្ចឹងអញ្ចឹងសូមកុំប្រកបក្នុងសេចក្តីវិនិច្ឆ័យឡើយណារីកម៉ានឹងបានបញ្យលប៉ុណ្ណឹងណាបញ្យលធរអាខំតាមសួររមកអស់ប្រមាណខែដល់បញ្យលគឺក្នុងខ្លឹមសារនឹងឯងក្នុងការដឹកនាំក្នុងការប្រព្រឹត្តនៅប្រមចរិយធម៌នេះកុំរងចាំថ្ងៃស្អែកណាធ្វើម៉េចនឹងដឹងថាថ្ងៃស្អែកយើងស្លាប់អត់ដឹងផងនឹងចឹងលុះតែក្សត្រណាត្រង់ជ្រាបហើយធ្វើនៅហេតុទាំងឡាយនេះព្រះរាជានោះទើបចម្រើនរាល់ពេលណាតន្តែប្រព្រឹត្តនៅធម៌នេះឯងដូចជាប្រច័ននៅក្នុងសុគបៈអញ្ចឹងខាងខ្នើតផងប្រច័នដែលរងរូចរងរឿងក្នុងខែខ្នើតនឹងចឹងព្រះរាជានោះប្រកបដោយប្រាជ្ញារមែងជាទីស្រឡាញ់នៃពួកញាតផងរងរឿងក្នុងពួកមិត្តផងលុះបែកធ្លាយរាងកាយរមែងទៅកើតស្ថានសួគ៌ហ្នឹងប្រព្រឹត្តធម៌នឹងឯងដែលអំណាចនៃការបំពេញនៅកុសលមានទានមានសិលជាដើមហ្នឹងអស់ជីវិតទៅរមែងទៅកាន់ស្ថានសួគ៌អាហ្នឹងកុំឲ្យគេតេះដៀលគឺប្រឹងប្រែងធ្វើបុណ្យកុំឲ្យមានការក្តៅក្រហាយស្ដាយក្នុងការជាខាងក្រោយថាអាត្មាអញមិនមានឱកាសធ្វើបុណ្យនឹងអញ្ចឹងព្រះកុមារសំដែងប៉ុណ្ណឹងទៅចប់ទៅណាចប់ពីនោះអរគុណមហាជនពរាជាទៅឈរមើលស្ដាប់សំដែងពធោះយ៉ាងពីរោះខ្លឹមសារខ្លីប៉ុណ្ណឹងមកនាំគ្នាបូជានៅកហបណៈរាប់កោតអនម្នាក់មិនតិចម្នាក់មិនតិចហ្នឹងមកកហបណៈម្នាក់10កហបណៈ100កហបណៈហ្នឹងគឺកហបណៈរាប់កោតណាបូជាចំពោះពោធិសត្វហើយសុចិត្តតៈព្រាមហ្នឹងក៏បានបូជា
នៅមាសស្ដៅដែលប្រតិជាផ្ញើមកហ្នឹងដល់សំភវៈកុមារទៅហើយក៏ត្រឡប់ទៅនគររបស់ខ្លួនវិញទៅសំដែងពធរនឹងប្រាប់ប្រតិជាតិជានឹងបានដាក់ហើយក៏ជ្រះថ្លាប្រពត្តបប្រតិបត្តិទៅអស់ជីវិតទៅក៏ទៅកាន់ទេវលោកទៅរឿងហ្នឹងក៏ចប់តាមដងទៅសារមាញ់ហ្នឹងបានព្រះអង្គទ្រង់ជុំជាដកថារាជាធនិញជ័យកោរាជៈនឹងបានមកជាព្រះអានន្ទព្រះអានន្ទក្នុងការនោះពីរាជាហើយសុជ័យរតៈព្រាមនឹងគឺបានមកជាព្រះកាសបៈណាព្រះរាជកាសបៈណាណាហើយឪបោពុយស័តនោះឈ្មោះវិធូរៈព្រាមវិធូរៈព្រាមនឹងច្រឡំណាណាព្រះវិធូរៈព្រាមនឹងគឺជាព្រះអនុរុទ្ធគឺច្រឡំតួអង្គហ្នឹងម្ដងទៀតណាវិធូរៈព្រាមណាវិធូរៈព្រាមនឹងគឺអរិយកាសសពអរិយកាសបៈហើយចំណែកខាងនេះសុជ័យរតៈព្រាមនឹងគឺព្រះអនុរុទ្ធណាសុជ័យរតៈព្រាមនឹងគឺព្រះអនុរុទ្ធហើយឪរបស់ពុយស័តនឹងដែលជាវិធូរៈព្រាមគឺជាព្រះកាសបៈចំណែកខាងបងនោះបងឈ្មោះអីទេបងភៈបាទភៈភត្រកភត្រកាហ្នឹងហើយភត្រកាហ្នឹងគឺបានមកជាព្រះមហាមោគលានហើយដល់ទៅបងមួយទៀតនោះឈ្មោះសញ្ជ័យសញ្ជ័យហ្នឹងគឺបានមកជាព្រះសិរីបុត្រចំណែកខាងសំភវៈកុមារគឺជាព្រះតថាគតនឹងឯងសូមអនុមោទនាតួអង្គច្រើនវិញយ៉ាង